បាទសួស្តីអ្នកទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំចេញវីដេអូមួយទៀតហើយសម្រាប់ចែកជូនបងប្អូនទាំងអស់គ្នាបាទជាពិសេសគឺបងប្អូនយើងដែលជាជាងថ្មីបាទហើយថ្ងៃនេះចង់និយាយអំពីការចាក់មុខឈ្នាងហើយនឹងចាក់ស្លាបលូបាទមុននឹងចាក់មុខឈ្នាងបាទក្រមគឺខ្ញុំត្រូវការចាក់លបឡែមុនសិននេះចាប់ផ្ដើមចាក់លបឡែហើយកន្លែងដែលខ្ញុំដាក់សញ្ញាពើក្រហមនេះគឺខ្ញុំត្រូវជីកចម្រោទៅ3តឹកពីលបឡែបាទក្រមបាទសរុបទៅវាត្រូវកន្លះម៉ែត្រកន្លែងនេះគឺយើងសម្រាប់ការពារទឹកហូរកុំឲ្យវារូងច្រោះទៅខាងក្រោមបងប្អូនហើយពេលនេះមុខឈ្នាងក៏ខ្ញុំបានចាក់រួចហើយដែរហើយដែកមុខឈ្នាងដែលខ្ញុំដាក់គឺបងប្អូនអាចទៅទស្សនាវីដេអូទី1ខ្ញុំបានវីដេអូទី1គឺខ្ញុំបានធ្វើមុខឈ្នាងសម្រាប់លូ1នេះគឺជាមុខឈ្នាងសម្រាប់លូ2បងប្អូនហើយមុខឈ្នាងសម្រាប់លូ1វាមានលក្ខណៈវាដូចគ្នាដែរគ្រាន់តែយើងចងដែកតែច្រើនខុសគ្នាបាទហើយនេះជារបៀបចងដែករបស់ក្រុមការងារខ្ញុំគឺចងដែកទៅតាមប្លង់បាទមាន1តឹក1មាន3តឹក1បាទមានលក្ខណៈចងទៅតាមប្លង់ហើយជាលក្ខណៈស្តង់ដារដែរបាទហើយបងប្អូនចាប់អារម្មណ៍គឺបងប្អូនអាចទស្សនាបានបាទនេះជាការចងដែកហើយនឹងរៀបពុម្ពបាទហើយជាពិសេសគឺការរៀបពុម្ពខ្ញុំចង់បញ្ជាក់បងប្អូនថាពុម្ពខ្ញុំមិនសូវដែលបានចាប់តនុលទេបងប្អូនដែកតនុលគឺចាប់ខ្លះដែរតែចាប់តិចដោយសារតែពុម្ពយើងបានផ្សារដែកចាប់ទៀមបាទចាប់ទៀមពុម្ពហើយវាបណ្ដាលឲ្យពុម្ពវារឹងមាំល្អបាទហើយនេះជាលក្ខណៈមួយដែលខ្ញុំបានរៀបពុម្ពហើយបានចាក់ទឹកចូលដើម្បីយើងចាក់បេតុងចូលបងប្អូនបាទហើយសូមបងប្អូនតាមដានទស្សនាសកម្មភាពជាងគាត់បានចាក់ហើយរហូតដល់ទៅគាត់ដោះពុម្ពចាញ់បាទហើយសូមចេញបងប្អូនទស្សនាទាំងអស់គ្នាបាទតាមកាពិតនៅកន្លែងខ្ញុំធ្វើការមានសំឡេងរំខានច្រើនក៏ប៉ុន្តែសូមបងប្អូនជាពិសេសគឺបងប្អូនជាងសូមអភ័យទោសផងដោយសារខ្ញុំធ្វើវីដេអូនេះគឺខ្ញុំធ្វើវីដេអូនៅកន្លែងធ្វើការដែរបាទហើយមានសំឡេងរំខានបែបណាសូមខន្តីអភ័យទោសផងបាទហើយនេះជាសកម្មភាពជាងក៏ចាប់ផ្ដើមរៀបចំចាក់ហើយបងប្អូនបាទហើយការចាក់នេះគឺសំខាន់ណាស់រឿងបេតុងបងប្អូនបើសិនជាបងប្អូនលាយបេតុងបានត្រូវគឺបងប្អូនមិនបាច់ចាំទេបងប្អូនគឺបងប្អូនទោះបីជាចាក់បិឆិតបិឆាបែបណាក៏បងប្អូននៅតែចាក់បានបាទពីព្រោះអីពេលដែលខ្ញុំចាក់គឺខ្ញុំធ្វើវាតែម្ដងរហូតណាបងប្អូនមិនចាំបាច់រងចាំវាថាអូស៊ីម៉ងហូរធ្លាក់មកក្រោមមិនមកអីអត់មានទេវាសំខាន់គឺយើងលាយបេតុងឲ្យត្រូវបាទឲ្យស្ងួតល្មមអីទៅហើយសាច់បេតុងគឺពេញល្អយើងគោះវៃញាក់មកទឿអីទៅណាបាទហើយនេះគិតចាក់រួចហើយបានមកយប់បាទគិតចាក់ពីល្ងាចព្រឹកឡើងក៏ដោះពុម្ពបាទនេះសកម្មភាពជាងក៏ដោះពុម្ពបាទហើយខ្ញុំសូមបញ្ជាក់ផងដែរថាលាយបេតុងគឺខ្ញុំលាយស៊ីម៉ង1ខ្សាច់4ធុងស្ពេត្រូហើយនឹងថ្ម7ធុងស្ពេត្រូបាទហើយបើសិនជាមានអ្វីខុសឆ្គងគឺសូមជាងហើយនឹងបងប្អូនទាំងអស់ខន្តីអភ័យទោសផងបាទប្រសិនបើបងប្អូនជាងទាំងអស់គ្នាមានចការពេញចិត្តសូមអ្នកទាំងអស់គ្នាជួយចុច like ចុចជាវឬក៏ហៅថា subscribe ហើយនឹងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីអំពីខ្ញុំបាទផងដែរបាទខ្ញុំបាទក៏សូមអរគុណសូមគោរពលាបាទ